កាន់តែធំហើយស្ត្រីទទួលកូវីដ19មួយរូបធ្លាប់ទៅហូបការនៅខេត្តព្រៃវែងមានភ្ញៀវចូលរួម800នាក់មន្ត្រីនគរបាលដែលមានផ្ទុកវីរុសកូវីដ19មួយរូបនៅភ្នំពេញបានទៅចូលរួមពិធីមង្គលការនៅខេត្តព្រៃវែងកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2020កន្លងទៅនេះក្នុងនោះដែរអាជ្ញាធរខេត្តព្រៃវែងបានរកឃើញថាមានមនុស្សចំនួន41នាក់បានពាក់ព័ន្ធនឹងមន្ត្រីនគរបាលខាងលើគូបញ្ជាក់ផងដែរថាស្ត្រីអ្នកជំងឺកូវីដ19ជានគរបាលនោះមានអាយុ35ឆ្នាំស្នាក់នៅខុនដូ Skyline Dumex បានតេស្តវិជ្ជមានកូវីដ19នៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2020ហើយស្ត្រីរូបនេះបានចូលរួមមង្គលការ1កន្លែងស្ថិតនៅក្នុងភូមិទួលសង្កែតតឹងឃុំជាចស្រុកកំចាយមាសខេត្តព្រៃវែងដោយក្នុងនោះមានភ្ញៀវចូលរួមក្នុងពិធីមង្គលការចំនួន800នាក់ប៉ុន្តែស្ត្រីខាងលើមិនបានហូបការនៅក្នុងរោងការនោះទេគឺគាត់ហូបការនៅក្នុងផ្ទះការគាត់ញ៉ាំនៅតុដាច់ដោយឡែកមួយដែលមានគ្នាចំនួន5នាក់ដូច្នេះយើងត្រូវសម្អាតអនាម័យដោយឧស្សាហ៍លាងដៃនឹងសាប៊ូជែលឬអាល់កុលឲ្យបានញឹកញាប់ពិសេសពាក់ម៉ាស់ជានិច្ចនៅពេលធ្វើដំណើរចេញពីផ្ទះឬនៅកន្លែងប្រជុំជនព្រមទាំងរក្សាគម្លាតសុវត្ថិភាពផងដែរ